ប្រិមត្តទូរទស្សន៍នៃកិច្ចជនជាទីគោរពនិងជាទីមេត្រីយើងងាកមកកាន់មនុស្សចំនួន 1000 ធ្វើឲ្យសង្កាត់ទាំងមូលលេខនៅក្នុងរដ្ឋរីអូកេនដឺដូសូលនៅភៀកខាងត្បូងលោកអភិបាលបានប្រកាសភៀកអាសន្ននេះជាក្រុមហន្តរាយអាកាសធាតុដ៏សាហាវបំផុតមិនធ្លាប់មានដែលបានវាយប្រហារទីក្រុងរីអូកេនដឺដូសូលក្រុមអ្នកជួយសង្គ្រោះប៉ូលីសនិងអ្នកស្ម័គ្រចិត្តរាប់រយនាក់បានបន្តកិច្ចខិតខំប្រឹងប្រែងដើម្បីទៅដល់តំបន់នោះអាជ្ញាធរបាននិយាយថាមនុស្សជាង 1000 នាក់កំពុងរង់ចាំការជួយសង្គ្រោះជួរនេះបានចាប់ផ្ដើមការពីថ